យើងឃើញថានៅថ្ងៃទី12ខែតុលាឆ្នាំ2023នេះបងប្អូនប្រជាពលរដ្ឋបានសម្រុកធ្វើដំណើរចាកចេញពីរាជធានីភ្នំពេញទៅតាមបណ្ដាផ្លូវជាតិសំខាន់ៗជាច្រើនតែជាតម្រាយផ្លូវចាកចេញពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តដើម្បីធ្វើដំណើរទៅកាន់ស្រុកកំណើតក្នុងការចូលរួមទៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរដែលនឹងមកដល់នៅថ្ងៃស្អែកនេះទស្សនវិជ្ជារួមដែលក្រុមការងាររបស់ BTV កំពុងធ្វើសេចក្តីរាយការណ៍ផ្ទាល់នៅវេលាម៉ោង 12:30 នាទីថ្ងៃត្រង់នេះផ្ទាល់តែម្ដងគឺនៅនឹងរវមូលព្រំដែលស្ថិតនៅក្នុងត្រើយម្ខាងនៃខណ្ឌជ្រោយចង្វាដែលស្ថានភាពនៅទីនេះគឺជាការធ្វើលំហូរចរាចរណ៍មួយតភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ផ្លូវជាតិលេខ6ហើយតម្រាយផ្លូវជាតិលេខ6នេះគឺជាតម្រាយផ្លូវជាតិដែលធ្វើដំណើរភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ខេត្តមួយចំនួនដូចជាខេត្តសៀមរាបក៏ដូចជាកំពង់ធំជាដើមទស្សនវិជ្ជារួមនៅពេលនេះយើងឃើញថានៅវេលាថ្ងៃត្រង់នេះបងប្អូនប្រជាពលរដ្ឋជាច្រើនបាននាំគ្នាសម្រុកធ្វើដំណើរចាកចេញតាមរយៈដងផ្លូវដែលក្រុមការងារយើងកំពុងធ្វើសេចក្តីរាយការណ៍ផ្ទាល់នេះឃើញថាទស្សនវិជ្ជានៅពេលនេះគឺនៅលើដងស្ពានជ្រោយចង្វាដែលយើងឃើញថាប្រជាពលរដ្ឋបានធ្វើដំណើរទាំងមានរថយន្តមានទាំងម៉ូតូមានទាំងរ៉ឺម៉កផាសស្អាតជាដើមដោយពួកគាត់មានដាក់ទៅនឹងអីវ៉ាន់មានដឹកទៅនឹងក្រុមគ្រួសារចាក់ចែងជាបន្តបន្ទាប់ហើយយើងឃើញថាលំហូរចរាចរណ៍នៅវេលាថ្ងៃត្រង់នេះហាក់មានភាពមមាញឹកច្រើនបើយើងកលែកទៅការពីព្រឹកមិញនេះគឺហាក់នៅមានសភាពចាក់ចែងទៅមួយមួយទេខ្ញុំសូមបញ្ជាក់ផងដែរថាចំពោះលំហូរចរាចរណ៍នៅផ្លូវជាតិលេខ5និងផ្លូវជាតិលេខ6ការពីព្រឹកមិញនេះប្រជាពលរដ្ឋបានធ្វើលំហូរចរាចរណ៍ចាក់ចែងពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តនោះគឺហាក់មានសភាពប្រក្តីបានន័យថាធ្វើដំណើរដោយមួយមួយមិនមានការសម្រុកចែងច្រើនទេប៉ុន្តែផ្ទុយមកវេលាថ្ងៃត្រង់នេះនៅលើដងស្ពានជ្រោយចង្វាដែលភ្ជាប់ទៅកាន់ផ្លូវជាតិលេខ6គឺមានការធ្វើលំហូរចរាចរណ៍ច្រើនខណៈដែលដងផ្លូវជាតិលេខ5នោះគឺមានការធ្វើលំហូរចរាចរណ៍ដែរប៉ុន្តែมันមានភាពមមាញឹកដោយដងផ្លូវជាតិលេខ6នោះទេខ្ញុំសូមជម្រាបជូនផងដែរថាតម្រាយផ្លូវជាតិលេខ5និងតម្រាយផ្លូវជាតិលេខ6គឺជាតម្រាយផ្លូវដ៏សំខាន់មួយដែលភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ខេត្តមួយចំនួនដូចជាខេត្តកំពង់ធំខេត្តសៀមរាបខេត្តកំពង់ឆ្នាំងជាដើមដែលយើងឃើញថាក៏ដូចជាខេត្តពោធិ៍សាត់ជាដើមដែលយើងឃើញថាព្រឹកមិញនេះមានប្រជាពលរដ្ឋបានធ្វើដំណើរតាមរយៈរថយន្តក្រុងរបស់សាលារាជធានីភ្នំពេញដែលឥតគិតថ្លៃនឹងជាច្រើនផងដែរពីព្រោះថានៅព្រឹកមិញរដ្ឋបាលរាជធានីភ្នំពេញបានរៀបចំរថយន្តក្រុងសម្រាប់ការដឹកជញ្ជូនប្រជាពលរដ្ឋធ្វើដំណើរដែលឥតគិតថ្លៃតាមរយៈយន្តក្រុងទៅកាន់ខេត្តមួយចំនួនទៅតាមតម្រាយផ្លូវជាតិលេខ5និងផ្លូវជាតិលេខ6អស់ជាច្រើនផងដែរហើយប្រជាពលរដ្ឋយើងឃើញថានៅថ្ងៃត្រង់នេះនៅតែបន្តការចាក់ចេញទៅស្រុកកំណើតតាមរយៈដងផ្លូវសំខាន់ទាំងពីរនេះផងដែរខ្ញុំសូមជម្រាបជូនផងដែរថាតម្រាយផ្លូវសំខាន់ទាំងពីរនេះបើតាមការបញ្ជាក់ឲ្យដឹងពីមន្ត្រីសមត្ថកិច្ចដែលយាមកាមក៏ដូចជាឈរសម្រួលទៅនឹងលំហូរចរាចរណ៍នៅទីតាំងរវមូលព្រំនៅខាងត្រើយម្ខាងនៃខាស្ពានជ្រោយចង្វានេះបានបញ្ជាក់ប្រាប់ក្រុមការងារ BTV ឲ្យដឹងផងដែរថាគិតត្រឹមតាំងពីវេលាថ្ងៃម្សិលមិញបានន័យថាតាំងពីម្សិលមិញរហូតដល់មកទល់ថ្ងៃនេះលំហូរចរាចរណ៍ដែលធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ6នេះហាក់មានភាពមមាញឹកច្រើនបើតាមការបញ្ជាក់ពីមន្ត្រីនគរបាលដដែលបានបញ្ជាក់ថាការពីម្សិលមិញនោះគឺមានសន្ទុះនៃបងប្អូនប្រជាពលរដ្ឋធ្វើដំណើរចាក់ចេញពីរាជធានីភ្នំពេញតាមដងផ្លូវជាតិលេខ6នេះតាំងពីព្រឹកព្រលឹមរហូតដល់វេលាយប់គាត់អាចបញ្ជាក់បានថាតាំងពីព្រឹកម៉ោង7ព្រឹកហ្នឹងរហូតដល់ម៉ោង8យប់ទើបស្ថានភាពលំហូរចរាចរណ៍ហាក់មានភាពប្រសើរឡើងវិញប៉ុន្តែទោះបីជាយ៉ាងណាបើយើងឃើញថាសន្ទុះនៃបងប្អូនប្រជាពលរដ្ឋបាននាំគ្នាបន្តចាក់ចេញពីរាជធានីភ្នំពេញទៅកាមដាខេត្តជាបន្តបន្ទាប់យ៉ាងណាក៏ដោយក៏លំហូរចរាចរណ៍នៅទីតាំងដែលមានការកកស្ទះក៏ដូចជាលំហូរចរាចរណ៍ដែលមានការកកកុញក្នុងការធ្វើដំណើរចាក់ចេញនេះក៏គេសង្កេតឃើញមានថាបងបងដែលជាកងកម្លាំងសមត្ថកិច្ចលំហូរបងបងដែលជាកងកម្លាំងសមត្ថកិច្ចនៅទីតាំងខាងលើនេះបានឈរជើងជាប្រចាំផងដែរក្នុងការឈរសម្រួលដល់លំហូរចរាចរណ៍ដើម្បីអាចឲ្យប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ទីនេះអាចធ្វើដំណើរទៅបានរលូនបញ្ជាយើងអាចនិយាយថាបញ្ជាបាននៅការកកស្ទះផងដែរ
ទស្សនវិជ្ជារួមដោយក្រុមការងារកំពុងធ្វើការផ្សាយផ្ទាល់នៅពេលនេះឃើញថាកងកម្លាំងនៅតែដាក់កម្លាំងគ្នាប្រចាំការជាប្រចាំក្នុងការចូលសម្រួលដើម្បីធានាបានថាការធ្វើដំណើររបស់ប្រជាពលរដ្ឋទៅកាន់ស្រុកកំណើតនឹងគឺមិនមានការកកកុញស្ទះនោះទេហើយយើងសូមបញ្ជាក់ផងដែរថាមិនមែនតែដងផ្លូវជាតិលេខ5ឬដងផ្លូវជាតិលេខ6ទេតម្រាយផ្លូវសំខាន់សំខាន់ទាំងអស់ដែលតភ្ជាប់ពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តក៏ហាក់មានសភាពមមាញឹកក្នុងការធ្វើដំណើរដូចគ្នាគ្រាន់តែដងផ្លូវខ្លះហាក់មានសភាពធម្មតាដងផ្លូវខ្លះដោយតែក្រុមការងារកំពុងរៀបការផ្ទាល់នេះហាក់មានសភាពមមាញឹកខ្លាំងផងដែរខ្ញុំសូមជម្រាបជូនផងដែរថាបើតាមយើងសង្កេតឃើញជាក់ស្ដែងប្រជាពលរដ្ឋបានសម្រុកចេញពីរាជធានីភ្នំពេញទៅតាំងពីម្សិលមិញមកនេះហើយថ្ងៃនេះក៏ជាថ្ងៃបន្ទាប់ដែលពួកគាត់បានបន្តសម្រុកចេញពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តដោយសារតែនៅថ្ងៃទី13និងថ្ងៃទី14គឺជាថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរដែលនឹងចូលមកដល់ផងដែរអញ្ចឹងហើយទន្ទឹមនឹងការដែលពិធីបុណ្យនឹងចូលមកដល់ប្រជាពលរដ្ឋដែលគាត់បានឈប់សម្រាកក៏ដូចជាបានឈប់ពីការងារបានសម្រាកពីការងារពួកគាត់បានចូលក៏ដូចជាបានធ្វើដំណើរទៅកាន់ស្រុកកំណើតនៅវេលាថ្ងៃនេះផ្ទាល់តែម្ដងដើម្បីទៅចូលរួមទៅស្រុកកំណើតទៅជួបជុំក្រុមគ្រួសារបងប្អូនសាច់ញាតិក៏ដូចជាទៅចូលរួមនៅពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររបស់យើងចូលជុំសំទោសចូលទៅចូលរួមពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែររបស់យើងយ៉ាងណាមិញនោះយើងឃើញថានៅវេលាថ្ងៃត្រង់នេះបើតាមការដែលយើងមើលឃើញជាក់ស្ដែងប្រជាពលរដ្ឋអាចយល់ឃើញថាក្រោយម៉ោងបាយហើយអាចជាពេលវេលាមួយដែលមានការសម្រាកអញ្ចឹងលំហូរចរាចរណ៍អាចមានការធ្វើដំណើរទៅបានដោយរលូនទើបពួកគាត់សម្រេចនាំគ្នាធ្វើដំណើរមកវេលាថ្ងៃត្រង់ប៉ុន្តែជាក់ស្ដែងវេលាថ្ងៃត្រង់នេះដងផ្លូវជាតិលេខ6គឺហាក់មានសភាពមកមានញឹកគួរសំខាន់ផងដែរมันមានជាសភាពរលូន 100% នោះទេតែទោះបីយ៉ាងណាក៏ស្ថានភាពលំហូរចរាចរណ៍มันមានការកកកុញស្ទះរហូតដល់ធ្វើដំណើរมันបានហើយបានថាពលរដ្ឋអាចធ្វើដំណើរទៅបានគ្រាន់តែថាមានសភាពមួយមួយប៉ុណ្ណោះបច្ចៈជូនផងដែរថាប្រិមិត្តស្ថានភាពនៃការធ្វើដំណើរបានមួយមួយនេះគឺត្រឹមតែរង្វង់មូលព្រំរហូតដល់ផ្លូវជាតិលេខ6ប្រហែលតែប្រហែល1គីឡូម៉ែត្រតែប៉ុណ្ណោះហួសតែពីហ្នឹងទៅអាចដែលយើងនិយាយបានថាក្នុងក្របខណ្ឌនៃព្រំប្រទល់រាជធានីជាមួយខេត្តកណ្ដាលគឺអាចធ្វើដំណើរទៅបានដោយរលូនมันមានការកកកុញស្ទះអ្វីនោះទេហើយក្នុងនោះដែរកងកម្លាំងសមត្ថកិច្ចក៏នៅបន្តការខិតខំរបស់ខ្លួនក្នុងការសម្រួលលំហូរចរាចរណ៍ដើម្បីធានាថាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវជាតិទាំងអស់អាចធ្វើដំណើរទៅបានដោយរលូនมันមានការកកស្ទះ។